អត់ មាន កាត អត់ បញ្ហា តោះ យើង មក ដឹង ពី របៀប ក្នុង ការ ដក លុយ ចេញ ពី ទូ ATM របស់ APA ដោយ មិន បាច់ ប្រើ កាត ពេល ខ្លះ បង ប្អូន ទៅ ដក លុយ ប៉ុន្តែ ភ្លេច កាត ចំណែក បង ប្អូន ខ្លះ ទៀត គឺ អត់ ទាន់ មាន កាត ប្រើ ប្រាស់ ហើយ បង ប្អូន ខ្លះ ទៀត គឺ គាត់ បាត់ កាត អញ្ចឹង គឺ អត់ អាច ដក លុយ ចេញ ពី ទូ ATM បាន ទេ ប៉ុន្តែ ថ្ងៃ នេះ ខ្ញុំ ប្រាប់ ពី របៀប ក្នុង ការ ដក លុយ ចេញ ពី ទូ ATM របស់ APA ដោយ មិន បាច់ ប្រើ កាត អូខេ ជំហាន ដំបូង គឺ បង ប្អូន ចូល ទៅ កាន់ app APA នៅ លើ ទូរស័ព្ទ ដៃ របស់ បង ប្អូន ហើយ ចុច ពាក្យ ថា EK ផ្ញើ លុយ ទៅ ទូ ATM បន្ទាប់ មក ទៀត គឺ បង ប្អូន អាច ជ្រើស រើស ប្រភេទ រូបិយប័ណ្ណ តើ ចង់ ដក លុយ ខ្មែរ ឬ មួយ ក៏ លុយ ដុល្លារ បន្ទាប់ មក គឺ ជ្រើស រើស នៅ ចំនួន ទឹក ប្រាក់ ដែល បង ប្អូន ចង់ ដក ណា ហ្នឹង ហើយ បន្ទាប់ មក ទៀត គឺ បង ប្អូន អាច ជ្រើស រើស ប្រភេទ គណនី តើ ចង់ ដក ចេញ ពី គណនី មួយ ណា ហ្នឹង ហើយ បន្ទាប់ មក ទៀត គឺ បង ប្អូន ចុច ពាក្យ ថា ផ្ញើ ឬ មួយ ក៏ ចុច ពាក្យ ថា ផ្ទេ ហ្នឹង បន្ទាប់ ពី បង ប្អូន ចុច ពាក្យ ថា ផ្ញើ រួច ហើយ គឺ បង ប្អូន នឹង ឃើញ លេខ កូដ ចំនួន 6 ខ្ទង់ ហ្នឹង ហើយ លេខ កូដ ចំនួន 6 ខ្ទង់ លេខ កូដ នេះ គឺ បង ប្អូន ត្រូវ រក្សា ទុក ដើម្បី នៅ ពេល ទៅ ដក លុយ គឺ បង ប្អូន អាច យក លេខ កូដ នឹង ដើម្បី ធ្វើ ការ ដក បន្ទាប់ មក ទៀត គឺ នៅ ពេល ដែល បង ប្អូន ផ្ញើ លុយ ទៅ ទូ ATM ហើយ បង ប្អូន ធ្វើ ដំណើរ ទៅ កាន់ ទូ ATM មួយ ណា ដែល នៅ ជិត បំផុត ណា បន្ទាប់ មក គឺ បង ប្អូន យក ពាក្យ ថា ECase បន្ទាប់ មក គឺ បង ប្អូន វាយ នៅ បំពេញ នៅ ទឹក ប្រាក់ ដែល ចង់ ដក ហើយ វាយ លេខ កូដ សម្ងាត់ ដែល បង ប្អូន បាន រក្សា ទុក ណា បន្ទាប់ មក គឺ បង ប្អូន អាច ធ្វើ ការ ដក លុយ ចេញ ពី ទូ ATM ដោយ មិន បាច់ ប្រើ កាត ប៉ុន្តែ ខ្ញុំ សូម បញ្ជាក់ ថា ការ ដក លុយ ចេញ ពី ទូ ATM ដោយ មិន បាច់ ប្រើ កាត នោះ គេ នឹង គិត ថ្លៃ សេវា ពី បង ប្អូន ហើយ ចំពោះ ប្រាក់ ដុល្លារ គឺ បង ប្អូន ដក បាន តែ ក្រដាស់ 100 ដុល្លារ បើ សិន ជា ដក ចង់ ដក ឲ្យ តិច ជាង 100 ដុល្លារ គឺ បង ប្អូន ត្រូវ តែ បដូរ យក ជ្រើស យក ប្រាក់ រៀល ខ្មែរ វិញ ដើម្បី ដក បាន តិច ជាង ហ្នឹង អូខេ អរគុណ បង ប្អូន ជួប ខ្ញុំ នៅ វីដេអូ ក្រោយ ទៀត បាទ សូម អរគុណ